بسم الله الرحمن الرحيم، الحمد لله رب العالمين، والصلاة والسلام على المبعوث رحمة للعالمين وعلى آله وصحبه أجمعين. رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. السلام عليكم ورحمة الله وبركاته. បងប្អូនរួមអ៊ីម៉ានទាំងអស់ជាទីគោរពរាប់អានតោហេតគឺជាគោលបំណងតែមួយគត់ដែលអល់ឡោះសុបហានាហូវ៉ាតាអាឡាបង្កើតមនុស្សហើយនឹងជីវិតអល់ឡោះសុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាវម៉ាខលកតុលជីនវលអ៊ីនសាអ៊ីឡាលីយ៉ាប៊ូឌូនមានន័យថាយើងមិនបានបង្កើតមនុស្សនឹងជីវិតនោះទេលើកលែងតែក្នុងគោលបំណងតែមួយគត់គឺគោរពសក្ការៈមកចំពោះយើងហើយតោហេតុនេះទៀតគឺជាគោលបំណងតែមួយគត់ដែលអល់ឡោះសុបហានាហូវ៉ាតាអាឡាបានបញ្ជូនរ៉ាសូលហើយនឹងបានបញ្ចុះបណ្ដាគម្ពីរបណ្ដាគីតាបមកឲ្យមនុស្សលោកដើម្បីអនុវត្តអល់ឡោះសុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាវលកតបាអ៍ត្នាហ្វីគុលលីអុមមាតិររ៉ាសូលានអានីអ៊ប៊ូឌុលឡោហវ៉ាជ្តានីបុតតាវូតមានន័យថាពិតប្រាកដណាស់យើងបានបញ្ជូនទៅរល់អូម៉ាត់ទាំងអស់នៅរសូលម្នាក់ដើម្បីឲ្យប្រាប់ពួកគេថាចូលពួកអ្នកគោរពសក្ការៈមកចំពោះយើងហើយត្រូវជៀសវាងដាច់ខាតអំពីតាវូតតាវូតគឺអ្វីដែលគេគោរពផ្សេងអំពីអល់ឡោះអញ្ចឹងនេះគឺជាគោលបំណងដែលអល់ឡោះសុបហានាវតាឡាបង្កើតមនុស្សនឹងជីនហើយជាគោលបំណងដែលអល់ឡោះសុបហានាហូវ៉ាតាអាឡាបញ្ចប់គម្ពីរហើយនឹងបញ្ជូនបណ្ដារ៉ាសូលមកឲ្យមនុស្សលោកទាំងអស់អញ្ចឹងតើអ្វីទៅហៅថាតោហេតហើយតោហេតមានប៉ុន្មានប្រភេទតោហេតយើងនិយាយដោយសង្ខេបថាគឺជាការកំណត់យកអល់ឡោះតែមួយគត់គឺការមានជំនឿនៅក្នុងចិត្តយ៉ាងមុតមាំថាអល់ឡោះតែមួយគត់ដែលជាម្ចាស់របស់យើងអល់ឡោះតែមួយគត់ដែលជាម្ចាស់របស់យើងបន្តមកទៀតយើងគោរពសក្ការៈទៅចំពោះអល់ឡោះតែមួយគត់ហើយយើងមានជំនឿទៀតថាអល់ឡោះមាននាមមហាថ្លៃថ្លានិងលក្ខណៈមហាខ្ពង់ខ្ពស់ដែលគ្មានអ្វីមួយអាចប្រដូចនឹងទ្រង់បានឡើយនេះគឺជានិយមន័យសង្ខេបតកតងនឹងតោហេតអញ្ចឹងតាមរយៈនិយមន័យនេះយើងអាចបែងចែកតោហេតទៅជា3ប្រភេទដែលទី1គឺយើងសំដៅលើពាក្យថាយើងមានជំនឿយ៉ាងច្បាស់លាស់ថាអល់ឡោះគឺជាម្ចាស់របស់យើងអល់ឡោះគឺជាម្ចាស់របស់យើងដែលនៅក្នុងភាសាអារ៉ាប់យើងឲ្យឈ្មោះថារូប៊ូប៊ីយ៉ាឲ្យឈ្មោះថារូប៊ូប៊ីយ៉ាទី2ប្រភេទទី2នៃតោហេតគឺយើងមានជំនឿយ៉ាងច្បាស់លាស់ថាយើងគោរពសក្ការៈទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាតែមួយគត់យើងធ្វើអ៊ីបាដាតទៅចំពោះអល់ឡោះសុបហានាហូវ៉ាតាអាឡាតែមួយគត់ហើយជៀសផុតអំពីប្រការជិរិកហើយជៀសផុតអំពីប្រការជិរិកតោហេតទី2នេះនៅក្នុងភាសាអារ៉ាប់គេឲ្យឈ្មោះថាតោហេតអាល់អ៊ូលូហ៊ីយ៉ាគេឲ្យឈ្មោះថាតោហេតអាល់អ៊ូលូហ៊ីយ៉ាហើយតោហេតទី3គឺតោហេតតកតោនឹងអស្មាវស៊ីហ្វាតបានន័យថាយើងមានជំនឿយ៉ាងច្បាស់លាស់យើងមានជំនឿយ៉ាងមុតមាំថា
អល់ឡោះមាននាមដ៏មហាថ្លៃថ្លានិងលក្ខណៈមហាគង់គួសដែលគ្មានអ្វីមួយអាចប្រដូចនឹងត្រង់ឡើយបន្តមកទៀតយើងសួរថាតើយើងបែងចែកតោកហេតុទៅជា3ប្រភេទនេះតើយើងសំអាងទៅលើអ្វីហើយមានប្រភពមកពីណាហើយក្នុងគោលបំណងអ្វីអូឡាម៉ាបានបែងចែកតោហេតុទៅជា3ប្រភេទនេះដោយបន្ទាប់ដោយសំអាងលើការសិក្សាស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់វិភាគយ៉ាងល្អិតល្អន់និងពិចារណាយ៉ាងម៉ត់ចត់ទៅលើអាយ៉ាត់កូរ៉ានដែលអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបញ្ចុះមកជាងបន្ទាប់ពីធ្វើការសិក្សាស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់វិភាគយ៉ាងល្អិតល្អន់និងពិចារណាយ៉ាងម៉ត់ចត់នៅក្នុងគម្ពីរអាកូរ៉ានបានចេញជាលទ្ធផលថាតោហេតុនេះគឺមាន3ប្រភេទតោហេតុមាន3ប្រភេទដូចជាអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានមានបន្ទូលថាគុលអាហ្គៃរ៉ាឡោះអាប់ហ្គៃរ៉ាប់បៅវ៉ាហ៊ូវ៉ារ៉ាប់គុលឈៃអមហមាត់ចូលពោលថាតើក្រៅអំពីអល់ឡោះខ្ញុំចង់បានយកធ្វើជាម្ចាស់ឬក្នុងខណៈដែលអល់ឡោះគឺជាម្ចាស់នៃអ្វីអ្វីទាំងនោះអញ្ចឹងហ៎អញ្ចឹងអាយ៉ាត់នេះគឺបញ្ជាក់ទៅលើតោហេតរ៉ូប៊ូប៊ីយ៉ានៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាយ៉ាអៃយូនាសអ៊ូឌូរ៉ាប់គុមុលឡាឌីខាឡាកុមវ៉ាឡាឌីនមីនកាប់លីគុមឡាអាល់ឡាគុមតាត់តាគូនមានន័យថាអោបណ្ដាមនុស្សលោកទាំងឡាយចូលគោរពសក្ការៈទៅចំពោះម្ចាស់របស់ពួកអ្នកអ្នកដែលបានបង្កើតពួកអ្នកនិងអ្នកជំនាន់មុនពួកអ្នកសង្ឃឹមថាពួកអ្នកនឹងកោតខ្លាចអញ្ចឹងអល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបញ្ជាឬក៏បានដាក់បញ្ជាឲ្យគោរពសក្ការៈទៅចំពោះត្រង់តែមួយគត់ហើយក្នុងហេតុផលគាត់បានប្រាប់ហេតុផលតែមួយគត់គឺគាត់បានបង្កើតយើងអញ្ចឹងបន្ទាប់ពីគាត់បានបង្កើតយើងហើយយើងគាត់ជាម្ចាស់របស់យើងអញ្ចឹងតួនាទីរបស់យើងតែមួយគត់គឺគោរពសក្ការៈទៅចំពោះត្រង់ទៅគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់ហើយនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស្មាតាឡាបានមានបន្ទូលថាឡៃសកមីតលីហ៊ីឆៃអ៊ុនវ៉ាហ៊ូវ៉ាសមីអ៊ុលបាស៊ីរليس كمثله شيء وهو السميع البصير មានន័យថាគ្មានអ្វីមួយអាចប្រៀបប្រដូចនឹងទ្រង់បានឡើយពិតប្រាកដណាស់ទ្រង់មហាលឺនិងមហាឃើញនៅក្នុងអាយ៉ាត់មួយនេះប្រសិនបើយើងធ្វើការពិចារណាឥតឡន់នៅក្នុងអាយ៉ាត់មួយនេះគឺជាអត្ថន័យមួយគ្រប់គ្រាន់សម្រាប់យើងក្នុងការមានអ៊ីម៉ានជាមួយនឹងតោហេតទី3គឺតោហេតអស្មានិងស៊ីហ្វាតដែលតកតោនឹងនាមហើយនឹងលក្ខណៈរបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡាដំបូងអល់ឡោះស៊ុបហានាតាឡាបានបដិសេធថាគ្មានអ្វីមួយអាចប្រដូចនឹងទ្រង់ឡើយបានន័យថាអ្វីៗអាចដូចតែឈ្មោះប៉ុន្តែលក្ខណៈមិនអាចដូចជាមួយនឹងទ្រង់ឡើយបន្តមកទៀតទ្រង់បានទទួលស្គាល់ថាទ្រង់មានលក្ខណៈមហាលឺនិងមហាឃើញមហាលឺនិងមហាឃើញកាន់តែច្បាស់ជាងនេះទៅទៀតអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានបញ្ជាក់នៅក្នុងអាយ៉ាត់មួយដែលយើងអាចយល់បានថាបញ្ជាក់ទៅលើតោហេតទាំង3ប្រភេទដូចដែលយើងបានរៀបរាប់ខាងលើអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានមានបន្ទូលថារ៉ាប៊ុស-សមាវ៉ាតិវ៉ាល់អរឌីវ៉ាម៉ាបៃណាហូម៉ាហ្វាអ៊ប៊ុដហ៊ូវ៉ាស្តាប៊ីរលីឥបាដាទីហលតាឡាមូលាហូសមីយ៉ាមានន័យថាម្ចាស់នៃមេឃជាច្រើនជាន់ហើយនឹងផែនដីហើយនឹងអ្វីៗដែលនៅចន្លោះរវាងមេឃនិងដីនោះ
ចូលអ្នកគោរពសក្ការៈទៅចំពោះទ្រង់ហើយអត់ធ្មត់ក្នុងការធ្វើការគោរពសក្ការៈទៅចំពោះទ្រង់ពិតប្រាកដណាស់អ្នកមិនមានអ្នកមិនអាចរកអ្វីដែលអាចប្រៀបប្រដូចនឹងទ្រង់បានឡើយអញ្ចឹងនៅក្នុងអាយត្តនេះបញ្ជាក់ទៅលើប្រភេទទាំង3នៃតោហេតអបាយមិញគឺរបុសអមាវាទីវលអរវិបមាបៃណហូម៉ាបញ្ជាក់អំពីតោហេតរូបិយាម្ចាស់នៃមេជាច្រើនជាន់ហើយនឹងដីនឹងអ្វីអ្វីដែលនៅចន្លោះមេហើយនឹងដីបន្តមកទៀតអល់ឡោះប្រាប់ថាហ្វាអ៊ុបុតហូវាស្តាប៊ីរលីអ៊ីបាដាទីនេះគឺបញ្ជាក់ទៅលើតោហេតអូលូហ៊ីយ៉ាគឺអល់ឡោះសនតាបានបញ្ជាឲ្យធ្វើអ៊ីបាដាតគោរពសក្ការៈទៅចំពោះទ្រង់តែមួយគត់ហើយសបត់ក្នុងការធ្វើអ៊ីបាដាតគោរពសក្ការៈទៅចំពោះទ្រង់បន្តមកទៀតអល់ឡោះសនតាឡាបានមានបន្ទូលថាហលតាឡាមូឡាហូសាមីយ៉ាតើអ្នកបានដឹងថាមានអ្វីមួយដែលអាចប្រដូចនឹងទ្រង់បានឬទេពិតប្រាកដណាស់គ្មានទេនេះគឺបញ្ជាក់ទៅលើតោហេតអលអស្មាវស្សីហ្វាតនេះបញ្ជាក់ទៅលើតោហេតអលអស្មាវស្សីហ្វាតគោលំណងដែលអូឡាម៉ាបែងចែកតោហេតទៅជា3ប្រភេទនេះគឺដើម្បីបង្កការងាយស្រួលក្នុងការសិក្សាស្វែងយល់និងក្នុងការអនុវត្តសម្រាប់មនុស្សទូទៅهذا وصلى الله على نبينا محمد وعلى آله وصحبه أجمعين